អីអើយបាទបាល់នេះកន្លែងនេះបាទជាកំហុសមួយដែរចាំមើលមតសុទ្ធជូរីណាចូលលេខ17របស់ដូនីស៊ីវាជាកំហុសមួយរបស់ខ្សែការពាររបស់ថៃបាញ់មិញនេះអើយឱកាសបាល់ឆាបមិនទាន់បានមួយនាទីស្រួលមួយផងឥឡូវនេះរូបភាពបាតុភិបនៅខាងក្រៅគ្រូបង្វឹកអាឡាឌីខាងបងបងសមត្ថកិច្ចបាទពេលកំពុងតែមានការសម្រួលបន្តិចគ្រាន់តែគ្រាប់បាល់ចូលភ្លាមបាតុភិបនៅខាងក្រៅទីលានក៏កាត់មានអូយរូបភាពបែបនេះយើងមិនចង់ឃើញនោះទេបាទដោយសារតែក្រុមមួយមួយសិតតែចង់ឈ្នះបាននៃការប្រកួតនេះចង់បានមេដាយគ្រាន់តែចូលមួយគ្រាប់កាលពីចង់តង់ទី2របស់កីឡាករយុទ្ធសខនោះក៏កាត់មានបាតុភិបនេះឥឡូវគ្រាន់តែមកគ្របបន្ថែម